នាងហើយមិនបានជាមនោកន្លែងមនុស្សប្រុសទៅវិញហើយយកបន្ទប់ទឹកស្រីមិនក៏មិនចូល អូសុំតលោកដោយសារតែខ្ញុំមិនទាន់ទម្លាប់ អញ្ចឹងបានន័យថានាងកែភេទហ៎មានលុយកែភេទរាប់ម៉ឺនដុល្លារហើយមិនក៏មិនដករោមជើងចេញនាងទុកអញ្ចឹងវាប្រះចាកពីមនុស្សស្រីខ្លាំងណាស់ប៉ុន្តែសម្លេងរបស់នាងដូចជាមនុស្សស្រីហេតុអ្វីបានជានាងនិយាយដូចជាមនុស្សស្រីពិតប្រាកដយ៉ាងអញ្ចឹង អូដោយសារតែខ្ញុំចាក់អង្គដេក3ខែម្ដងបដូរសម្លេងទៅជាមនុស្សស្រី អូបាទតាមនាងនិយាយមកនាងប្រកាសជាអ្នកមានលុយហើយ អឺអត់ទោសណានាងអឺខ្ញុំអាចសុំធ្វើការជាមួយអ្នកនាងក៏បានដែរអ្នកបើកឡានក៏បានអ្នកជូតសម្អាតក៏បាននិយាយទៅឲ្យតែបានធ្វើការជាមួយអ្នកនាង អូខ្ញុំខ្វះអន្តើគឺខ្វះអ្នកយូកាបោក អូខ្វះអ្នកយូកាបូបបានន័យថាក្នុងកាបូបលោកមានលុយច្រើនហើយអូមិនអីទេអ្នកនាងកុំថាកាបូបឲ្យយូស្បែកជើងអ្នកនាងក៏ខ្ញុំយូដែរពំក៏បានដែរ អូមិនដល់ថ្នាក់ហ្នឹងទេប៉មស្បែកជើងធ្វើមើលតែឆ្កែ អូខ្ញុំក៏អាចព្រុសដូចជាឆ្កែដែរអ្នកនាងអាក្នុងផ្ទះរបស់នាងមិនចិញ្ចឹមឆ្កែទេបើខ្ញុំទៅនៅនោះខ្ញុំអាចព្រុសជំនួសគេបាន បានហើយបានហើយឈប់ព្រុសទៅទៅទានលុយគេជាមួយយើង អូយខ្ញុំសូមអរគុណអ្នកនាងហើយ ចំពួកនឹងជួលតែឯងមិនក៏រស់នៅរីបាយចឹងវៃ អ្នកនាងមិនក៏សំលេងផ្លាស់ប្ដូរប្រុសសុតយ៉ាងចឹង អើចាក់អង្គទីកវាមិនដូចធម្មជាតិទេចាក់កន្លះថ្ងៃគឺវាបានតែកន្លះថ្ងៃឥឡូវវាផុតបាត់ហើយយល់អត់ អូចឹងប្រហែលខែចាក់ម្ដង មួយខែចាំម្ដងឥឡូវអញអស់លុយចាក់ហើយ អូចឹងអានោះទាលុយគេហ្នឹងឯង អើ អូយមិនក៏រស់នៅខ្វះអនាម័យចឹង ហេអ្នកជួលទេ ណានាងឆាប់ចេញមក អូលោកស្រី ហ្នឹងហើយគឺខ្ញុំណែមានដឹងអត់ថាខ្លួនឯងណាអត់ទាន់បានសងលុយខ្ញុំ2ថ្ងៃទេ អូលោកស្រីតែមួយថ្ងៃទៀតខ្ញុំមានលុយខ្ញុំឲ្យហើយ ប្រយ័ត្នតិចហើយមើលផ្ទះហ่ะមុខផ្ទះខ្ញុំជួលឲ្យហ่ะមិនមែនជួលឲ្យសត្វនៅទេខ្ញុំជួលឲ្យមនុស្សនៅហ่ะមិនបានរាយប៉ាយពេញហ្នឹងចឹង អត់អីទេលោកស្រីចាំខ្ញុំយកទៅបោះចោល ហេឈប់បោះសបកកេះនឹងចោលហ៎បីដូចជាបោះផ្ទះអាជីវកម្មជីកមុងឡែនចោលចឹង ហ៎មិនចឹងលោកស្រី ព្រោះកេះទាំងអស់នេះហ่ะលើកមកខ្ញុំប្រាប់កេះទាំងអស់នេះហ่ะគឺសុទ្ធសឹងតែកេះរបស់ផលិតផលខ្មែរ Beverage អាហ្នឹងគេធ្វើមិនទៅ អាហ្នឹងហ่ะនេះកុំបោះវាចោលយើងកាត់ logo នេះកាត់កន្លែងនេះនេះឃើញអត់ អូ កាត់កន្លែងនេះហើយទៅសេឈ្មោះទៅសេអស័យដ្ឋានដាក់លេខទូរស័ព្ទហើយដាក់នៅក្នុងធុងឆ្នោតដែលនៅចិត្តកន្លែងដេប៉ូធំបំផុតណានោះយើងនឹងមានឱកាសឈ្នះរង្វាន់សរុបរហូតទៅដល់1លានដុល្លារ វ៉ាវលយមែនទេស្រី ហ្នឹងហើយអញ្ចឹងបានថាបោះសបកកែនឹងចោលបីដូចជាបោះផ្ទះអាជីវកម្មជីកមុងឡែនចោលចឹង អូយអូយអ្នកស្រីខ្ញុំអត់ដឹងហ៎ ហ្នឹងហើយហើយកុំភ្លេចណារង្វាន់គឺសរុបរហូតទៅដល់1លានដុល្លារមានដូចជាម៉ូតូមានដូចជាទូរស័ព្ទមានដូចជាផ្ទះអាជីវកម្មជីកមុងឡែនមានច្រើនណាស់ វ៉ាវអ្នកស្រីខ្ញុំសុំវិញមកតិចគេម្លែងជួលផ្ទះអ្នកស្រីខ្ញុំមកទៅហ៎ ជួលទៅជួលអត់ដែរ អរគុណ អញ្ចឹងកុំភ្លេចឯងសុំមួយស្អីចាំទៅទិញប្រើប្រាស់ខ្លួនឯងហ៎ ខ្ញុំទៅណា កុំភ្លេចសងលុយផង ចា មក មេស្រីខ្ញុំសូមបើកប្រាក់ខែ70%មុនបានអត់ ស្អីហ៎ធ្វើការមិនទាន់បានមួយថ្ងៃផងបើកប្រាក់ខែមុន អូដោយសារតែ2ថ្ងៃទៀតការមិត្តភក្តិនៅស្រុកត្រូវច្បាប់មេ2ថ្ងៃដែរ ងាប់ធ្វើការមិនទាន់បានមួយថ្ងៃសុំបើកលុយមុនហើយសុំច្បាប់2ថ្ងៃទៀត មេច្បាប់តែ2ថ្ងៃហ្នឹងតើ ណែកុំនិយាយតទៀតប្រយ័ត្នអញដេញចេញ អូបានបាន អ្នកលក់ ចាអ្នកស្រី ណែហើយមិនបានដាំទ្រូងធំហ៎ ខ្ញុំຕົកតកែហើយអ្នកស្រី ប្រហើន ចា យកលុយតកែដាំទ្រូងមិនបានមិនឲ្យថ្លៃបន្ទប់ជួលរបស់ខ្ញុំ អានឹងក្តីសម័យរបស់ខ្ញុំខ្ញុំចង់កែយូរហើយបើតែមានលុយខ្ញុំគឺកែហើយ ចឹងតើបានគ្មានសល់លុយអីសោះណែមើលខ្ញុំហ៎សល់លុយរាប់លានដុល្លារមកដាំទ្រូងខ្ញុំមើល អូវ៉ាវដូចផ្លូវលបឿនលឿនភ្នំពេញកំពង់សោមឲ្យគ្មានថ្មអីម្ដុំសោះ ឯងនិយាយច្រើនណាស់ឥឡូវគិតមិនជាមួយខ្ញុំ ខ្ញុំសុំយឺតពី3ថ្ងៃសិនអ្នកស្រី ឥឡូវខ្ញុំស្អកកខ្លាំងណាស់យកភេសជ្ជៈបើកម្លាំងដាសហើយនឹងទឹកពិសាកម្ពុជាឲ្យខ្ញុំ ចាអូខេចាំតិចអ្នកស្រី អ្នកស្រីមិនអត់មានខ្ញុំចឹង អញយកឲ្យឥឡូវហើយ បាទ នេះអ្នកស្រី មក ចា ណែឯងផឹកទឹកពិសាកម្ពុជាតែសល់តែម្ដបហ្នឹងឯងផឹកកុំឲ្យដល់មាត់ ផឹកមកកណាត់ អាផឹកតែមួយកណាត់បានហើយ អូយគេសែវចឹងបានគេមាន អើ អស់កម្លាំងអាដាក់ភេសជ្ជៈពើកម្លាំងដាស់មួយមើល ឲ្យខ្ញុំផឹកមកឲ្យដល់មាត់ដល់គាត់ផឹកដល់មាត់ ហើយចុះអញមានតែឲ្យឯងឯណា អូយមិនក៏មិនស្មើភាពគ្នាអញ្ចឹង ឯងកូនចៅអញឯងចង់ស្មើអញ អូយដល់មាត់បាត់នេះដែរ អើមានកម្លាំងព្រឹស ចាតិចចិត្តនៅអ្នកស្រី តិចចិត្តដែរ ចា ថ្ងៃស្អែកត្រូវទៅសង ចា កាន់ណែខ្ញុំសូមប្រាប់ណាបើចង់មានលុយសងខ្ញុំណានេះបើសិនជាលក់ទឹកពិសាកម្ពុជាឬមួយក៏នេះភេសជ្ជៈពើកម្លាំងដាស់ឲ្យតែផលិតផលរបស់ក្រុមហ៊ុនខ្មែរ Beverage ណាយកអាក្រដាសកេះហ្នឹងណាយកកាត់ទៅសេឈ្មោះទៅសេលេខទូរស័ព្ទឲ្យសេដ្ឋានដាក់ក្នុងធុងឆ្នោតនៅតាមដេប៉ូធំដែលនៅចិត្តអូនឯងហ្នឹងណា ចា យកទៅដាក់ទៅនឹងមានឱកាសឈ្នះរង្វាន់ហើយ វ៉ាវលយម៉េះ ហ្នឹងហើយបងប្អូនទាំងអស់គ្នាដឹងអត់បោះសម្បកកែភេសជ្ជៈពីក្រុមហ៊ុនខ្មែរ Beverage ចោលដូចជាបោះផ្ទះអាជីវកម្មរបស់ជីកម៉ុងឡែនចោលអញ្ចឹងឱកាសឈ្នះរង្វាន់ស្មើនឹង1លានដុល្លារសម្រាប់អតិថិជនទូទាំងប្រទេសដែលទិញភេសជ្ជៈពើកម្លាំង Viking, Das, Kiss, IC Cool និងទឹកពិសាកម្ពុជារបស់ក្រុមហ៊ុនខ្មែរ Beverage អញ្ចឹងបងប្អូនទាំងអស់គ្នាសូមកុំបោះចោលសម្បកកែបងប្អូននឹងមានឱកាសឈ្នះរង្វាន់ដូចជារង្វាន់ទូរស័ព្ទម៉ាក Samsung រហូតដល់5000រង្វាន់ម៉ូតូ Vespa 18គ្រឿងនិងរង្វាន់ផ្ទះអាជីវកម្មរបស់ជីកម៉ុងឡែនចាប់ពីថ្ងៃនេះតទៅលក្ខខណ្ឌចូលរួមសងសំណាងគឺងាយងាយតែម្ដងសម្រាប់សម្បកកេះចាស់សូមកាត់យក logo នៅខាងក្រោមបាតកេះរួចបំពេញឈ្មោះលេខទូរស័ព្ទនិងអាសយដ្ឋានហើយសម្រាប់សម្បកកេះថ្មីសូមបងប្អូនទាំងអស់គ្នាកាត់យកកន្លែងសរសេរឈ្មោះនៅបាតកេះរួចបំពេញឈ្មោះលេខទូរស័ព្ទនិងអាសយដ្ឋានហើយសម្រាប់សម្បកកេះដែលបំពេញរួចសូមបងប្អូនយកទៅដាក់នៅផ្ទះមួយដុំធំដែលនៅជិតលោកអ្នកបំផុតអញ្ចឹងបើសិនជាបងប្អូនប្រើប្រាស់ជាមួយនឹងផលិតផលពីក្រុមហ៊ុនខ្មែរ Beverage កុំភ្លេចណាទុកសម្បកកេះគឺចំណេញហ្មង។